យើងយកទៅផ្អែមមកធ្វើអត់ឆ្ងាញ់ទេព្រោះវាសាបណាអញ្ចឹងយើងបេះតើមកន្លែងតើមកន្លែងអីមកស្អាតមកយកលាងទឹកស្អាតអូណែខ្សែប៉ុណ្ណឹងអីមកអូ តោះមកយើងលាងទឹកវាស្អាតទៅទឹកពីទឹកមកចង់ញ៉ាំទៅស៊ូយើងបានទេបងអំបិលបងដាក់នឹងជ្រែងមកចឹងនេះគឺជាវិធីបុរាណនៃការសង្កត់ទួតដើម្បីឲ្យវាចេញទឹកជូរហ្នឹងគឺយើងយកជ្រុញខ្ញុំប្រើជ្រុញយកជ្រុញដាក់ពីលើនឹងមកបើយើងអានេះខ្ញុំអត់មានកណាត់យើងអាចប្រើកណាត់វាទ្របពីក្រោមណាតែនេះខ្ញុំអត់មានស្កត់វាចឹងទៅដើម្បីឲ្យវាចេញទឹកតែសម្រាប់ឥឡូវនេះបើសិនជាយើងមានទូទឹកកកខ្ញុំអត់មានទូទឹកកកអញ្ចឹងខ្ញុំធ្វើរបៀបនេះតែបើសិនជាយើងមានទូទឹកកកយើងគ្រាន់តែយកកន្ទួតហ្នឹងយកច្រកក្នុងថង់ណាថង់របស់យើងហ្នឹងថង់ហើយយើងអាចយកដាក់នៅក្នុងទូទឹកកកហើយកន្លែងហ្នឹងដើម្បីឲ្យវាឡើងកកណានៅពេលដែលវាកកហើយយើងយកវាចេញទុកមួយយប់ទៅវាកកឲ្យយើងយកវាចេញមកយើងទុកវាឲ្យវាទុនវិញទៅសាច់កន្ទួតវានឹងទុនអញ្ចឹងយើងអាចច្បាច់ចេញទឹកជូរបានតែនេះខ្ញុំអត់មានទូទឹកកកអញ្ចឹងខ្ញុំធ្វើរបៀបនេះអញ្ចឹងខ្ញុំសង្កត់វាពេលយើងសង្កត់អញ្ចឹងវាអាចរឿងបែកសាច់កន្ទួតអីដែរណាតែខ្ញុំមានតែវិធីហ្នឹងអញ្ចឹងធ្វើវិធីបែបបុរាណកត់អីស្បែករហូតដល់វាចេញទឹកជូរអស់ណាមិនអស់យើងទុកឲ្យវាជូរដែរចឹងនេះគឺជាសាច់កន្ទួតដែលខ្ញុំបានកត់ហើយណាវាជួមទុនចេញទឹកអញ្ចឹងយើងច្បាច់កន្ទួតហ្នឹងបន្ថែមឲ្យខាងចេញទឹកអត់បាត់ឲ្យទុកឲ្យដុំមកទឹកជូរវាចឹងនេះទួតតែខ្ញុំបានសម្បាច់បានអីរួចហើយឥឡូវយើងយកទៅលាងទឹកសាបភាសាសិននឹងយើងត្រាំអំបិលឥឡូវនេះខ្ញុំត្រាំខ្ញុំលាងជាមួយទឹកស្អាតភាសានេះសិនណាហើយយើងច្បាច់ទៅម្ដងទៀតមកហើយវាបានកាន់តែចាញ់ជាតិជូរអស់ចឹងរួចរាល់ហើយយើងយកកន្ទួតយើងទៅត្រាំជាមួយនឹងអំបិលហើយជា10នាទីដើម្បីឲ្យសាច់វាកាន់តែពុះទៀតចឹងនេះបាច់ទឹកអស់ហើយណាហើយយើងត្រាំមួយអំបិលដាក់ពីមួយស្លាបព្រាកន្លះណាសាច់កន្ទួតយើងនោះវាកាន់តែទន់ថែមទៀតហើយយើងច្របាច់ចេញភាសាទៀតទុក10នាទីចឹងកន្ទួតដែលយើងត្រាំអំបិលហ្នឹងគឺយើងដាក់ទឹកណាយើងដាក់មកលិចកន្ទួតយើងមកហើយអំបិលមិនអីទេហ្នឹងមកហើយយើងទុករយៈពេល10ឬក៏15នាទី
ត្រាំបន្ទួតយើងជាមួយនឹងអំបិលហ្នឹងរយៈពេល15នាទីណាអញ្ចឹងយើងចាប់ដើមពូតវាចេញហើយយើងយកទៅឆឹងខ្ញុំពូតតាមបន្ទឹកទេព្រោះអីបើយើងមិនសូវយើងសូវចង់ជូរយើងអាចពូតទឹកអំបិលពីទឹកបានហើយខ្ញុំពូតតាមបន្ទឹកទេយើងអាចភ្លក់មើលទៅថាវាល្មមឆ្ងាញ់ជូរល្មមនៅជូរអែមអញ្ចឹងខ្ញុំតាមតែម្ដងទេបើបងប្អូនមានស្បៃអាចដាក់ស្បៃសម្រាប់ច្បាច់បានតែខ្ញុំអត់មានច្បាច់ស្បៃយើងអត់សូវប្រឹងប្រកម្លាំងប្រហែលនេះណាអញ្ចឹងយើងច្បាច់ទឹកអំបិលអស់ហើយខ្ញុំនឹងយកទួតហ្នឹងយកទៅលាងទឹកស្អាតភាសាទៀតណាអញ្ចឹងនេះខ្ញុំចាក់ទួតដើម្បីលាងមួយនឹងទឹកស្អាតយើងសាបយើងភាសាទៀតដើម្បីឲ្យវាចេញអស់ជាតិអំបិលឲ្យវានៅប្រៃជាប់ជាមួយសាច់ទួតយើងចូលហើយដល់វាយើងឆឹងម្ដងតាក់យើងទៅឆឹងបន្ទួតទាំងអស់គ្នាចឹងនេះគឺជាស្ករក្រហមណាខ្ញុំប្រើស្ករក្រហមសម្រាប់ឆឹងហើយយើងចង់ផ្អែមខ្លាំងយើងអាចថែមស្ករសពីលើទៀតបានណាចឹងយើងឆឹងស្ករក្រហមយើងឲ្យវាបងក្រងទៅមកយើងប្រើភ្លើងតិចៗទេណាកុំឲ្យខ្លោចអានេះសម្រាប់បន្ទួតយើង1គីឡូនៅពេលដែលមិនទាន់ពូតណាពេលពូតហើយវាអាចទៅជាងណាស់អញ្ចឹងបន្ទួតយើង1គីឡូខ្ញុំប្រើស្ករក្រហមនេះ4ខាំយើងសាកូរវាចឹងមកណាដើម្បីឲ្យវាខ្លោចយើងរៀងលីចឹងមកយើងដាក់ស្រាអំបិលណាស្រាអំបិលហើយជាកន្លះពីកាហ្វេតែហើយជាប៉ុណ្្នឹងណាព្រោះយើងមានជាតិអំបិលទួតខាងដែរហើយកូរវាហើយចូលជាតិជាមួយនឹងបន្ទួតតែទៀតហ្នឹងបន្ទួតហ្នឹងវាចេញទឹកហើយអញ្ចឹងយើងកូរធ្វើម៉េចឲ្យអស់ទឹកឲ្យស្ងួតល្អហើយម្ដងទៀតណាថាយើងប្រើភ្លើងតិចទេហើយនឹងយើងសាកូរវាទៅដើម្បីកុំឲ្យវាខ្លោចឃើញកទួតយើងចេញទឹកណាយើងបាច់ចាំបាច់បង្កើតដាក់ទឹកទេចេញកទួតយើងទឹកហើយចឹងយើងសាកូរវាទាំងមកណាឲ្យវាចុងជាតិជាមួយនឹងបន្ទួតហើយស្ករយើងនេះយើងធ្វើឲ្យវាចូលជាតិជាមួយនឹងបន្ទួតរបស់យើងហ្នឹង
ទឹកនេះនៅមានទឹកអត់ធន់តែអត់រីកពោកផងហើយយើងអាចពេលហ្នឹងយើងអាចភ្លក់បានហ្នឹងបើវាខ្វះអំបិលប៉ាស្កយើងអាចថែមពេលហ្នឹងបានណានេះបន្ទួតរបស់យើងបានកាន់តែរីកដល់ណានៅពេលនេះយើងត្រូវការកូរឲ្យយើងយកស្ដែងដើម្បីឲ្យដល់បានជួបយើងធ្វើបែបមានលីពណ៌អញ្ចឹងវាមិនសូវមានពណ៌តែនេះណាការមានទឹកពណ៌ក៏វាទៅចេញទឹកពីបន្ទួតចឹងនេះគឺរបស់យើងណាបានឆ្លងថ្ងៃហើយខ្ញុំទុកឲ្យវាត្រជាក់ហើយខ្ញុំបានហាថ្ងៃទៀតផងដើម្បីឲ្យវារៀងស្បាត់ណាចឹងនឹងនេះគឺខ្ញុំដោតខ្លះ